ចាំជំរាបសួរបងប្អូនទាំងអស់សូមព្រះនិទានពរជំរាបសួរនៅថ្ងៃនេះមានចំណងជើងថាត្រង់ស៊ូត្រង់ត្រើយI'm not afraid to die.